សោសូលិចយើងថ្ងៃនេះចេញពីជាងកន្លងទៀតបងប្អូនចេញមកក្តៅក្តៅថ្ងៃនេះអត់បានដល់ផ្ទះដល់កន្លែងឡាយតែបងប្អូនទេបញ្ញាប់វិចខ្ចប់ជូនបងប្អូន30ឈុតនេះគឺវិចខ្ចប់ទៅឥឡូវហ្នឹងសោសូលិចស៊ីនដែលយើងក្រវ៉ាត់ដៃសម្រាប់ការពារចោលគោះបងប្អូនណាសម្រាប់ការពារចោលគោះសម្រាប់ការពារចោលដាក់ទឹកអាស៊ីតនេះយើងពាត់ក្រវ៉ាត់ជុំវិញហ្នឹងការពារគេគោះកគូតខាងក្រោយសោសូលិចល្អប៉ុណ្ណាក៏ដោយតែគេគោះកគូតខាងក្រោយហ្នឹងគឺវាលបូនអញ្ចឹងណាបងប្អូនបាទហើយសោសូលិចស៊ីនរបស់យើងគឺមាន3ខ្នាតមាន លេខ A50 ទូជាងគេនេះសម្រាប់ចាក់ទ្វាររូត A60 សម្រាប់ចាក់ទ្វារដែកនេះ A60L សម្រាប់ចាក់តែទ្វារដែលមានសយោឃ្លាតឆ្ងាយអញ្ចឹងជាពិសេសបងប្អូនអាចរៀបជាប្រភេទ Master ចូលគ្នាបាន3មុខហ្នឹងចង់ប្រើកូនតែមួយខ្ជិលកាន់កូនសោច្រើនអាចរៀបជាប្រភេទ Master ចូលគ្នាបាននេះដូចរបស់បងប្អូនយើងនេះជាប្រភេទ Master មេ2ប្រើកូនតែមួយនេះមេ4ប្រើកូនតែមួយដូចគ្នាណែហើយខាងនេះមេ4មេ5មេ6សិតតែ Master ប្រើកូនតែមួយដូចគ្នាគាត់យកកវែងខ្លះគាត់យកកខ្លីខ្លះលាយគ្នាអញ្ចឹងបងប្អូនមានតម្រូវការត្រូវប្រើសោសូលិចស៊ីនដើម្បីការពារការពារគេគោះការពារគេដាក់ទឹកអាស៊ីតអីហ្នឹងបងប្អូនអាចតាក់ទងមកខ្ញុំបានណាតាមលេខទូរស័ព្ទឬក៏តាម Telegram មកដើម្បីដាក់ការកំងបានជាប្រភេទ Master ចេះកំង2ថ្ងៃបានទេបងប្អូនបើរាយរាយចេះភ្លាមខ្ញុំដាក់ឲ្យទៅភ្លាមតែថ្ងៃនេះអស់ទៀតហើយ30ឈុតនេះដាក់វិចចប់ទៅឥឡូវអញ្ចឹងវគ្គថ្មីបងប្អូនកំងភ្លាមមួយថ្ងៃហ្នឹងស្អែកបានអញ្ចឹងណាបាទអរគុណអញ្ចឹងបងប្អូនត្រូវការធ្វើទូដែកបាត់សោភ្លេចលេខកូដឬក៏ប័ណ្ណបញ្ជាចុចស្ពឹកចុចយឺតចុចអត់ចេញភ្លើងអីហ្នឹងអាចតាក់ទងមកខ្ញុំបានណាតាមលេខទូរស័ព្ទឬក៏តាម Telegram មកសេវាកម្មចល័ត25ខេត្តក្រុងដល់ណាក៏ខ្ញុំទៅធ្វើឲ្យដែរទេមកបងប្អូនណាអរគុណ bye bye.